ទស្សនិកជនជាទីមេត្រីបបន់ទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយនេះទៀតនៅក្រៅនោះក្លឹប Manchester United ឈិាត់ចិិតក្នុងការទិញបានខ្សែបម្រើខាសេម ირო ពីក្លឹប Real Madrid ដែលអាចស្ថិតនៅក្នុងតម្លៃប្រមាណ60លានផោនក្លឹបបាល់ទាត់ Manchester United ជិតឈានដល់កិច្ចព្រមព្រៀងទិញយកខ្សែបម្រើប្រយុទ្ធខាសេម ირო ពីក្លឹបយក Espagne Real Madrid នៅក្នុងតម្លៃប្រមាណ60លានផោន កីឡាករស្ថិតនៅក្នុងក្រុមជម្រើសជាតិសមបាប្រេស៊ីលបច្ចុប្បន្នវ័យ30ឆ្នាំខាងលើនេះនឹងកลายជាកីឡាករដែលមានប្រាជ្ញាខ្ពស់បំផុតមួយប្រសិនបើសម្រេចចិត្តផ្ទេទៅកាន់ទឹកដីអូលស្ណាហ្វតដែលកំពុងស្ថិតនៅបត្តិរ៉ាំងលីកព្រីមលីកក្រោយចាញ់ពីរប្រកួតជាប់គ្នាក្នុងថ្ងៃបາກឆាករបស់ពួកគេក្នុងរដូវកាលនេះក្រុមបេសាយក៏ម៉ែនឆេស្ទ័រយូណៃតេតបានបងវាយការចាប់អរំចង់បានខូសេមេរ៉ូវិញក្រោយពេលមិនត្រូវថ្លៃគ្នានៃប្រាក់បុលកัมជាមួយ នឹងក្លាកករអេនរិនរូប៊ឺតរបស់ក្លឹបសេបបង្កងជីបន្ទੂរុយមកដែលកំពុងមានកំសោយជាខ្លាំងនៅតំបន់បម្រើស្ថិតក្រោមការបងវឹករបស់អ្នកចាត់ការទូទៅថ្មីលោកអេរិកចេងហ ෙක් សនឹងចាំបានថាក្លាកករខាសមេរ៉ូបានចូលរួមជាមួយក្លឹបនៅរ៉ូទីនីអេស្ប៉ៃរៀលម៉ាឌ្រីតកាលពីឆ្នាំ2013ដោយបានឈ្នះពានលីកឡាលីกาចំនួន3លើកពានយូហ្វាឆេមពីអ៊លីក5លើកនិងពានចុងក្រោយយូហ្វាស៊ុបឺឃាប់កាលពីដើមខែសីហានេះផងដែរ កាស៊ូមេរ៉ូបានចូលរួមលេងសរុបចំនួន222ប្រកួតហើយនឹងរកបាន24គ្រាប់ផងដែរសម្រាប់ក្រុមអត្រីសូរីលマド្រីតក្រៅពីធ្លាប់បានលេងក្នុងលក្ខខណ្ឌខ្ចីជើងមួយរដូវកាលផងដែរជាមួយនឹងក្លឹបប៉ូទុយហ្គាល់ FC ポトក្នុងឆ្នាំ2014-2015